នឹងកន្ថាសាឡុងដែលត្រូវបានគេស្គាល់ថាជាចែកែនកំពុងតែមានទុកធ្ងន់ដោយសារតែស្វាមីរបស់ខ្លួនទទួលមរភាពការពីរសមីការពីរទៅជាម្ចាស់ហាងកានិកាសាឡុងដែលត្រូវបានគេស្គាល់កំពុងតែមានទុកជាទ្ងន់ដែលស្វាមីរបស់ខ្លួនទទួលមរភាពការពីរសមីនេះប្រពន្ធបានបញ្ជាក់ថាស្វាមីដែលម្ចាស់ហាងនេះមានឈ្មោះថាលោកសំការណាជាមន្ត្រីបលីនៅវត្តអង្គមេត្រីក្បែរគុកព្រៃសរជាមួយគ្នាដែរបាទជនក្នុងបណ្ដាញសង្គមក្រុមគ្នាអាណិតដល់ម្ចាស់សាឡុងរូបនេះត្រូវបានបាត់បង់ស្វាមីទាំងខ្លួននៅវ័យខ្ទង់30ឆ្នាំជាបំណងគួរចាប់រៃថាស្វាមីដែលជាមន្ត្រីបលីបានស្លាប់កាលពីម្សិលមិញនេះគឺដោយសារតែគ្រោះថ្នាក់ចរាចរណ៍នៅក្បែរវត្តបាទល្មៀតដោយសារតែអ្នកស្រវឹងជាមុខបុកពេលកំពុងជិះម៉ូតូធំជាក្រុមទន្ទឹមនឹងនោះម្ចាស់ហាងសាឡុងក៏ជាមនុស្សដែលមានមុខមាត់ក្នុងសង្គមដែលនាងធ្លាប់បានជួយតារាសម្ដែងដូចជានាងស៊ឹមសុធិរាក្នុងគ្រាលំបាកផងដែរមិនតែប៉ុណ្ណោះម្ចាស់សាឡុងនោះនេះគឺជាបុគ្គលល្បីល្បាញដែលតែងតែបង្ហោះនៅវីដេអូការកាត់សក់តម្លៃខ្ទង់$100ផងដែរបាទអញ្ចឹងដោយសារតែស្វាមីដែលជាប៉ូលីសបានមួយរូបបាទត្រូវបានបរិះម្នាក់បាទស្រវឹងគឺបុកពីក្រោយអពេចទៅផងដែលបណ្ដាលឲ្យបាទស្វាមីរបស់គាត់គឺបាត់បង់ជីវិតផងដែរបាទសរសើរមែនទែនជាមួយនឹងម្ចាស់ហាងសាឡុងនៅពេលនៅដែលវ័យទៅតែខ្ទង់30ឆ្នាំជាងប៉ុណ្ណោះត្រូវអភ័ព្វបាទស្វាមីដែលជាប៉ូលីសមួយរូបដែលបានស្លាប់កាលពីផ្សំមិញដោយគ្រោះថ្នាក់ចរាចរណ៍នៅក្បែរវត្តបាទមៀតដោយសាសតអ្នកស្រវឹងបាទជីមកបុកផងដែរបាទតើទូជាមួយនឹងព័ត៌មានតារាបាទសូមធ្វើការបញ្ជាក់ដែររួមចាំព័ត៌មានអាប់ដេតថ្មីៗពី Channel របស់យើងចំសូមគ្រប់